ប៉ូលីសជប៉ុនលៀលែងពីដំណែងជំនួយការធ្វើឃាតលោកស៊ិនស៊ូអាបេប្រធានទីផ្នែកងារប៉ូលីសជាតិជប៉ុន លោកអៃតារូណាកាមូរ៉ាបានប្រកាសលាលែងពីតំណែងនៅថ្ងៃប្រហស្ទី25ខែសីហាបន្ទាប់ពីការស៊ើបអង្កេតមួយបានបញ្ជាក់ពីភាពខ្វះខាតនៅក្នុងផ្នែកការសន្តិសុខជុំវិញការធ្វើឃាតអតីតនាយករដ្ឋមន្ត្រីស៊ីនស៊ូអាបេលោកណាកាមូរ៉ាបានប្រាប់អ្នកយកពត៌មានពាក់ព័ន្ធនឹងការកាពីសន្តិសុខថាមានការខ្វះខាតនៅក្នុងផ្នែកការសន្តិសុខនឹងការវិដំឡៃហានិភ័យដែលពួកគេផ្អែកលើហើយការណែនាំពីមេបញ្ជាការគឺវាមិនគ្រប់គ្រាន់ទេលោកបាន តាមថាឬកលនៃបញ្ហានេះគឺស្ថិតនៅលើការកំណត់នៃប្រព័ន្ធបច្ចុប្បន្នដែលបានកាត់ឡើងជាច្រើនឆ្នាំមកហើយដែលប៉ូលីសក្នុងតំបន់ត្រូវខុសត្រូវទាំងស្រុងក្នុងការបដិសន្ធិសកលោកនាយកាមូរ៉ាបានសង្កត់ធ្ងន់ថាលោកនឹងត្រូវខុសត្រូវចំពោះហេតុការណ៍ដែលបានកាត់ឡើងហើយចោះចេញពីដំណែងជាមេប៉ូលីសយើងបានសម្រេចចិត្តដើម្បីរង្គោះរង្កើបុគ្គលិករបស់យើង ហើយចាប់ផ្ដើមថ្មីជាមួយនឹងភារកិច្ចសន្តិសុខរបស់យើងហើយនោះហើយជាមូលហេតុដែលខ្ញុំបានស្នើសុំលៀលែងពីតំណែងរបស់ខ្ញុំទៅកាន់គណៈកម្មការសวัสดิភាពសាធារណៈជាតិនៅថ្ងៃនេះសូមរំលឹកថាលោកអាបេត្រូវបានខ្មានកំភ្លើងបាញ់សម្លាប់ក្នុងអំឡុងយុទ្ធនាការបោះឆ្នោតកាលពីថ្ងៃទី8ខែកក្កដានៅភូមិខាងលិចទីក្រុងណារ៉ាគិតតកដែលជាប់ចោតមានឈ្មោះថាតេសេយ៉ាយ៉ាម៉ាហ្គាមីកំពុងស្ថិតក្នុងការខុំខ្រាំងហើយត្រូវបានគេរាយការណ៍ថា បានកំណត់គោលដៅលើលោកអាបេដោយសារតែខ្លួនជឿថាអតីតមេដឹកនាំរូបនេះមានទំនាក់ទំនោរជាមួយប្រវីហិមួយកន្លែងលោកអាបេគឺជាអ្នកនយោបាយដ៏ល្បីរបស់ប្រទេសជប៉ុននិងជានាយករដ្ឋមន្ត្រីដែលកាន់តំណែងយូរជាងគេប៉ុន្តែការការពារសន្តិសុខមានភាពធូរស្បើយនៅពេលដែលលោកថ្លែងសន្ទរកថាគណៈប៉ូលីសក្នុងតំបន់បានទទួលស្គាល់កំហុសមិនអាចប្រកែកបានរួចហើយនៅក្នុងការធ្វើប្រហែលនេះមែនតើទៅអង្គការអាចជួយសង្គ្រោះលោកអាបេដោយការ ពីគាត់ឬเตียงគាត់ចេញពីក្នុងរយៈពេល32.5วินาทีរវាងការបាញ់លើកទី1និងគ្រាប់ទី2ដែលបណ្ដាលឲ្យគាត់ស្លាប់នេះបើតាមអ្នកជំនាញសន្តិសុខ8អ្នក ដោយបានពិនិត្យវីដេអូនោះបានប្រាប់សារព័ត៌មានរយទ័រមន្ត្រីជប៉ុនរួមទាំងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានទទួលស្គាល់កំហុសក្នុងការការពីសន្តិសុខជុំវិញការបង្ហាញខ្លួនរបស់លោកអាបេនៅក្នុងប្រតិការឃោសនាបោះឆ្នោតភ្លៀងងារអ្នកក báo ជាតិបានប្រាប់រយទ័រថាការសម្ລັບគឺជាផលិតផលនៅប៉ូលីសតែมันបានបំពិនតាមទំនួខខុសត្រូវរបស់ពួកគេដោយបានបញ្ថាំថាខ្លួនបានបង្កើតក្រុមមួយដើម្បីពីនិត្យ lang វិញនៅវិធានការសន្តិសុខ ការកាពីនឹងវិវត្តជំនាញបងការ